ខ្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី6ខែមិថុនាឆ្នាំ2024សន្ទុះផ្សារពហុនកម្ពុជាបានថ្កោលចុះម្ដងទៀត 1.43 ពិន្ទុឬ 0.35% មកនៅ 408.90 ទំហំពាណិជ្ជកម្មសរុបបានថ្កោលចុះមកត្រឹម 78,496 ភាគហ៊ុនដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃជួញដូរសរុបប្រហែល 503.5 លានរៀលឬជាង 122,672 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលអ្នកឈ្នះធំបំផុតនៅថ្ងៃនេះគឺក្រុមហ៊ុន Pastec Cambodia PLC ដែលបានកើនឡើង 2.69% ឬ60រៀលទៅ 2,290 រៀលក្នុងមួយហ៊ុនបន្ទាប់មកទី2គឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលបានកើនឡើង 0.45% ឬ10រៀលដល់ 2,240 រៀលក្នុងមួយហ៊ុនចំពោះការធ្លាក់ចុះវិញរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញមើលឃើញការខាតបង់ធំបំផុតគឺ 4.09% ដែលបានធ្លាក់ចុះ300រៀលទៅ 7,040 រៀលក្នុងមួយហ៊ុនហើយក្រុមហ៊ុន Grand Twin International មានការខាតបង់ 2.99% ឬ70រៀលទៅ 2,270 រៀលក្នុងមួយហ៊ុនធនាគារ Acilada ជាក្រុមហ៊ុនដែលត្រូវបានជួញដូរធំបំផុតនៅថ្ងៃនេះដោយមានភាគហ៊ុនចំនួន 39,545 ដែលបានផ្លាស់ដូរដៃក្នុងតម្លៃ 296.5 លានរៀលឬ 72,231 ដុល្លារអាមេរិកតាមពីក្រោយដោយរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញដែលត្រូវបានជួញដូរក្នុងបរិមាណ 24,554 ភាគហ៊ុនដែលមានតម្លៃប្រមាណ 35,028 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារកំណើនក្រុមហ៊ុន DBD Engineering បានធ្លាក់ចុះ 0.45% ឬ10រៀលដល់ 2,230 រៀលក្នុងមួយហ៊ុនហើយក្រុមហ៊ុន GSLand បានធ្លាក់ចុះដល់ 7.94% ឬ340រៀលមក 3,940 រៀលក្នុងមួយហ៊ុននៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបោះផ្សាយមូលបត្របំណុលរបស់រដ្ឋាភិបាលលើកទី22ដែលមានចំនួនសរុប 20,000 ឯកតាដែលមានតម្លៃចេញក្នុងមួយឯកតាគឺ 1 លានរៀលដែលការកំណត់គឺមានរយៈពេល2ឆ្នាំគឺ2024ដល់ឆ្នាំ2026និងអត្រាបាន 4% ក្នុងមួយឆ្នាំក្រុមហ៊ុន Grand Twin International បានប្រកាសអំពីការបែងចែកភាគលាភជាសាច់ប្រាក់ដល់ភាគទំនើបរបស់ខ្លួនចំនួន 1.2 លានរៀលឬ 292,000 ដុល្លារអាមេរិកការទូទាត់នេះនឹងត្រូវធ្វើចាប់ពីថ្ងៃទី21ដល់ថ្ងៃ27ខែមិថុនាឆ្នាំ2024គូរំលឹកផងដែរថាក្រុមហ៊ុន Grand Twin International គឺជាក្រុមហ៊ុនផលិតសម្ភារបំពាក់កីឡាដែលមានមូលដ្ឋាននៅទីក្រុងភ្នំពេញបានចុះបញ្ជីនឹងហាងទីផ្សារមូលបត្រកម្ពុជាតាំងពីឆ្នាំ2014អត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកបានបន្តធ្លាក់ចុះមកនៅ 4,105 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានជួញដូរនៅតម្លៃ 104.22 តម្លៃប្រេងបានបន្តកើនឡើងកែប្រតិភពរហ័សដោយសារការរំពឹងទុកនៃការកាត់បន្ថយអត្រាការប្រាក់ពីធនាគារកណ្ដាលអាមេរិកនៅក្នុងខែកញ្ញាយ៉ាងណាមិញគម្រោងបង្កើនការផ្គត់ផ្គង់ប្រេងដោយក្រុមប្រទេសអ្នកផលិតប្រេង OPEC Plus និងកំណើនស្តុកប្រេងរបស់អាមេរិកក៏បានជួយទប់ទល់នៅកំណើនតម្លៃប្រេងផងដែរកិច្ចសន្យាអនាគតប្រេងឆៅប្រិនបានកើនឡើង57សេនឬ 0.7% ទៅ 78.98 ដុល្លារក្នុងមួយបារ៉ែលអនាគតប្រេងឆៅរបស់សហរដ្ឋអាមេរិក West Texas Intermediate បានកើនឡើង62សេនឬ 0.8% ទៅ 74.69 ដុល្លារតម្លៃនេះបានកើនឡើងនៅថ្ងៃប្រហ័សចំពេលនៃការធ្លាក់ចុះរបស់ប្រាក់ដុល្លារនិងទិន្នផលរតនាគារដែលជំរុញដោយការរំពឹងទុកនៃការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកបាននឹងចាប់ផ្ដើមនៅខែកញ្ញា
មីជួញដូរភ្លាមភ្លាម Spot Girl បានកើនឡើង 0.6% ដល់ 2368.99 ក្រូមីអោនដែលកើនឡើង 1% កាលពីពេលមុនអនាគតភាគហ៊ុនត្រូវបានផ្លាស់ប្ដូរតិចតួចនៅព្រឹកថ្ងៃព្រហស្បតិ៍បន្ទាប់ពី S&P 500 បានកត់ត្រាការបិទថ្មីខ្ពស់បំផុតដោយសារការប្រមូលដុំទីផ្សារដែលផ្ដោតលើបន្ទះ Chip AI របស់ក្រុមហ៊ុន Nvidiaកិច្ចសន្យាអនាគតដែលភ្ជាប់ទៅនឹង S&P 500និង Nasdaq 100បានលេខនិងអនាគតដែលភ្ជាប់ទៅនឹង Dow Jones Industrial Average បានធ្លាក់ចុះ17ពិន្ទុអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia